បងធ្វើការនៅនេះតាំងក៏ពិតទៅរឿងប្រាក់ខែវាជារឿងមួយវាជាការមានភាគរយតិចនៅក្នុងហ្នឹងឯងអ្វីដែលបងធ្វើការនៅនឹងយូរគឺអាចនិយាយបានថាមេបងយកបេះដូងបងបានពេលដែលខ្ញុំអត់ទាន់ស្គាល់គាត់ពេលខ្លះខ្ញុំចង់បោះបង់ខ្លួនឯងចោលក៏មានដែរសួស្តីបងមានអាយុ28ឆ្នាំបងលក់កាហ្វេនៅយូរីណាកាហ្វេហើយបងរាល់ថ្ងៃសប្តាហ៍ថ្ងៃមានបងប្អូនម្នាក់ដែរបងមានបងប្អូន3នាក់អូនសម្រាប់បងរាល់ថ្ងៃពេលបងភ្ញាក់ពីដេកចឹងបងងូតទឹកបងងូតទឹកហើយបងមើលទូរស័ព្ទតិចតួចអីចឹងហើយយើងស្លៀកពាក់កៅអៅទៅធ្វើការពេលមកទៅដល់កន្លែងធ្វើការយើងត្រូវថាថ្ងៃហ្នឹងយើងធ្វើម៉េចយើងខំប្រឹងប្រែងអ្វីដែលយើងចង់បានគឺយើងចង់បានអីថ្មីថ្មីហើយកន្លែងណាដែលយើងគិតថាវាពិបាកកន្លែងណាដែលយើងគិតថាស្រួលអញ្ចឹងយើងត្រូវណូតទុកយើងត្រូវចត់វាអាហ្នឹងជាការរស់នៅប្រចាំរបស់បងចាអាហ្នឹងពួកបងរាល់ថ្ងៃបងកាលបងនៅថ្មីអញ្ចឹងបងអត់សូវបានរៀនទេអញ្ចឹងមានតាយើងខំប្រឹងជួយខ្លួនឯងបងអានសភៅអានសភៅដូចថាយើងចង់ចេះអង់គ្លេសបន្ថែមពីការងារដែលយើងមានរាល់ថ្ងៃអញ្ចឹងណាអញ្ចឹងដូចរាល់ថ្ងៃអញ្ចឹងបងលក់កាហ្វេបងជួបមួយភ្ញៀវបរទេសមួយអីអញ្ចឹងទៅយើងត្រូវការខំណាស់ក៏យើងទោះយើងអត់បានរៀនខ្ពស់ក៏យើងត្រូវដឹងថាគាត់និយាយពីអីដើម្បីគាត់ចង់និយាយទិញកាហ្វេយើងអីយើងស្ដាប់បានអីចឹងណាអូនយល់ពីកន្លែងដែរគាត់និយាយពីទិញកាហ្វេយើងអីចឹងណាបងគិតថាប្រទេសកម្ពុជាយើងក្នុងអំឡុងពេល10ឆ្នាំចុងក្រោយហ្នឹងមានការផ្លាស់ប្ដូរអីគេខ្លះដែរសម្រាប់បងផ្ទាល់បើបងនិយាយពីពេលដែលបងមកចាប់ផ្ដើមមកលក់នៅហ្នឹងបងធ្វើការនៅហ្នឹងចូល8 9ឆ្នាំហើយអញ្ចឹងបងនិយាយពីបទពិសោធន៍ដែលបងទឹកមកលក់ដំបូងនៅហ្នឹងអត់ទាន់មានអាគារអីខ្ពស់ខ្ពស់ហើយក៏អត់សូវមានការអភិវឌ្ឍដូចថាផ្លូវមើលទៅវានៅមានកលុកកលាក់អីចឹងណាប៉ុន្តែឥឡូវគឺផ្លូវអីគឺលយហ្មងយើងអាចជិះបានស្រួលអីចឹងណាហើយដូចបើយើងនិយាយពីសេដ្ឋកិច្ចនៅខាងយើងវិញឥឡូវយើងមានពលានយន្តហោះថ្មីមានកន្លែងដើរលេងស្អាតស្អាតតំបន់ទេសចរច្រើនច្រើនហើយក៏មានបរទេសគាត់ចូលមកច្រើនដែរអាហ្នឹងយើងឃើញណាហេតុអីបានបងធ្វើការជាអ្នកលក់កាហ្វេយូរមែនបងដោយសារមេបងគាត់ជនជាតិជប៉ុនហើយបេះដូងគាត់ស្អាតបងធ្វើការនៅនេះតាំងក៏ពិតទៅរឿងប្រាក់ខែវាជារឿងមួយវាជាការមានភាគរយតិចនៅក្នុងហ្នឹងឯងអ្វីដែលបងធ្វើការនៅនឹងយូរគឺអាចនិយាយបានថាមេបងយកបេះដូងបងបានហើយដោយសារតាទឹកចិត្តគាត់បេះដូងគាត់ធ្វើមកលើពួកយើងរាល់ថ្ងៃហ្នឹងដូចជាឪពុកទី2របស់ពួកយើងចឹងគាត់ដូចកាក់ក្បាតក្រហមឬមួយក៏អីអញ្ចឹងគឺគាត់ជួយយើងដោយសារយើងមកពីស្រុកស្រែជនបទក្មេងៗនៅនឹងជាច្រើនដែលគាត់អត់បានរៀនសូត្រខ្ពស់ហើយអត់សូវមានចំណេះចេះដឹងច្រើនអីអញ្ចឹងអញ្ចឹងទៅមេរបស់ខ្ញុំហ្នឹងគឺគាត់មានបេះដូងល្អអញ្ចឹងទៅគាត់ជួយគេហ្មងគាត់ជួយអត់មានចង់បានអីមកវិញទេគាត់ចង់ឲ្យយើងហ្នឹងចេះរៀនអភិវឌ្ឍខ្លួនចេះរកអីជាគំនិតខ្លួនឯងហើយបើសិនជាឈប់ពីនឹងទៅអាចទៅរកការងារអីបានដែលគិតថាចិញ្ចឹមខ្លួនឯងរស់គាត់ចង់ឲ្យខ្មែរយើងហ្នឹងមានឆន្ទៈមួយមុខមុតកុំឲ្យរបៀបថាធ្វើអីអញ្ចឹងឆាប់បោះបង់គាត់ឲ្យយើងខំប្រឹងតស៊ូហ្នឹងហើយដែលហេតុផលដែលបងធ្វើការនៅនឹងបានយូរដោយសារតាពួកខ្ញុំស្រឡាញ់មេខ្លាំងគាត់ល្អគាត់ friendly ពេលដែលគាត់ចេះជួយគាត់ដឹងថាយើងជួបលំបាកច្រើនអញ្ចឹងទៅគាត់ចែករំលែកអីដែលគាត់បានឆ្លងកាត់មកចែករំលែកមកយើងហើយយើងក៏ខំប្រឹងប្រែងពេលខ្លះពេលដែលខ្ញុំអត់ទាន់ស្គាល់គាត់ពេលខ្លះខ្ញុំចង់បោះបង់ខ្លួនឯងចោលក៏មានដែរអញ្ចឹងហើយធ្វើឲ្យខ្ញុំមានការតស៊ូមកដល់សប្តាហ៍ថ្ងៃគឺដោយសារតែពួកគាត់ជួយលើកទឹកចិត្តគាត់បង្ហាញផ្លូវគាត់ណែនាំគាត់ប្រាប់ថាកន្លែងណាល្អកន្លែងណាមិនល្អជីវិតយើងត្រូវជួបបញ្ហាទាំងអស់ប៉ុន្តែអីដែលសំខាន់យើងអត់បានបោះបង់វាចោល